ិង្ហបុរីបើកឲ្យពលរដ្ឋខ្លួនអាចទទួលទានពពួកសត្វល្អិតចំនួន16ប្រភេទសិង្ហបុរីដែលត្រូវបានគេទទួលស្គាល់ថាជាប្រទេសនិងជាទីក្រុងដែលមានចំណាយខ្ពស់បំផុតនិងមានស្តង់ដារជីវភាពរស់នៅខ្ពស់ជាងគេនៅលើពិភពលោកនិងតំបន់នៅពេលនេះបានប្រកាសអនុញ្ញាតឲ្យពលរដ្ឋខ្លួនអាចទទួលទាននៅពពួកសត្វល្អិតចំនួន16ប្រភេទទីភ្នាក់ងារម្ហូបអាហារសង្ហបរិយបានអាងថាពពួកសត្វល្អិតទាំងនោះគឺរាប់ចាប់តាំងពីចង្រិតកណ្ដូបដង្កូវនាងនិងឃ្មុំជាដើមស្របពេលដែលអាហារទាំងនេះប្រទេសជាច្រើននៅក្នុងតំបន់ដោយរួមទាំងកម្ពុជាថៃវៀតណាមឥណ្ឌូនេស៊ីផងនោះគឺសុទ្ធតែមានអ្នកដែលនិយមទទួលទានប្រទេសសង្ហបុរីកំពុងធ្វើពិពិធកម្មប្រភពអាហាររបស់ខ្លួនដើម្បីលើកកម្ពស់ការរក្សាស្ថិរភាពសន្តិសុខស្បៀងនៅក្នុងប្រទេសស្របពេលដែលអាហារទាំងនេះបណ្ដាប្រជាជាតិនានានៅក្នុងតំបន់បាននឹងកំពុងតែទទួលទានសាព័ត៌មាននេះគេបានរាយការណ៍ថាទីភ្នាក់ងារម្ហូបអាហារសង្ហបុរីនៅសប្តាហ៍នេះបានអនុម័តបើកទ្វារឲ្យមានការនាំចូលនូវប្រភេទសត្វល្អិតចំនួន16ប្រភេទដែលរួមទាំងចង្រិតកណ្ដូបដង្កូវនាងនិងសត្វឃ្មុំជាដើមទីភ្នាក់ងារនេះបាននិយាយនៅក្នុងសារាចរដែលចេញផ្សាយកាលពីថ្ងៃច័ន្ទថាសង្ហបុរីនឹងអនុញ្ញាតឲ្យមានការនាំចូលសត្វល្អិតផលិតផលដែលផលិតពីសត្វល្អិតដែលអាចមាននៅក្នុងទម្រង់ជាគ្រឿងផ្សំនិងពពួកអាហារសម្រន់ដោយអះអាងថាពពួកសត្វល្អិតទាំង16ប្រភេទនោះគឺជាប្រភពផ្គត់ផ្គង់ប្រូតេអ៊ីនដ៏មាននិរន្តរភាពប្រភពដដែលបានបន្តទៀតថាដើម្បីធានាបាននូវសុវត្ថិភាពនិងគោលការណ៍ណែនាំថ្មីចែងថាអាជីវកម្មត្រូវតែបញ្ជាក់ថាពពួកសត្វល្អិតមិនត្រូវបានប្រមូលផលពីព្រៃធម្មជាតិនិងមានស្តង់ដារអនាម័យត្រឹមត្រូវក្នុងនាមជាប្រទេសតូចមួយដែលមានដីមានកម្រិតសម្រាប់ការធ្វើកសិកម្មសង្ហបុរីកំពុងតែស្វែងរកការពង្រឹងសន្តិសុខស្បៀងរបស់ខ្លួនការព្រួយបារម្ភលើបញ្ហានេះកាន់តែមានភាពលេចធ្លោនៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះក្រោយពិភពលោកប្រឈមនឹងភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងការប្រែប្រួលអាកាសធាតុ